ចាសួស្តីបងប្អូនថ្ងៃនឹងខ្ញុំមកស្លកកូរហូបណាបងប្អូនចាចុះខាងបងប្អូនហ្នឹងថ្ងៃនឹងបានហូបអីដែរចាស្លកកូរខ្ញុំនេះខ្ញុំដាក់តែឆ្អឹងជំនីជ្រូកឯងបងប្អូនហើយនឹងសាច់ជ្រូក3ជាន់ច្រាមហ្នឹងចាខ្ញុំអត់ដាក់ត្រីទេដោយសារម្ដាយខ្ញុំហ្នឹងគាត់អត់ចូលចិត្តដាក់ត្រីចាដោយសារគាត់ថាដាក់ត្រីទៅវាឆ្អាបអញ្ចឹងខ្ញុំស្លដាក់សាច់សុទ្ធហ្មងទៅចាហើយដាក់សាច់សុទ្ធនេះបងប្អូនឆ្ងាញ់ម្យ៉ាងដែរចាដាក់ត្រីក៏ឆ្ងាញ់ដែរគ្រាន់តែថាបើដាក់ត្រីទៅយើងស្លទៅវារៀងបែកសាច់ត្រីវាចេញឆ្អឹងអញ្ចឹងយើងពិបាកហូបអញ្ចឹងណាបងប្អូនចាខ្ញុំដាក់សាច់សុទ្ធហ្មងហើយស្លកកូរខ្ញុំចូលចិត្តដាក់ខ្ទិះដូងដែរបងប្អូនចាទិញខ្ទិះដូងអស់តែ3000ទេចាដាក់ខ្ទិះដូងទៅដើម្បីឲ្យវាមានជាតិខ្ទិះយើងហូបទៅវាឆ្ងាញ់អញ្ចឹងណាបងប្អូនចាស្លកកូរបងប្អូនខ្លះក៏គាត់អត់ដាក់ខ្ទិះដូងដែរចាប៉ុន្តែខ្ញុំចូលចិត្តដាក់ខ្ទិះដូងចាបងប្អូនបន្លែខៀវខ្ញុំបងប្អូនឃើញស្លឹកធំណានឹងដើមឆាយ៉ាណាបងប្អូនខ្ញុំដាក់លាយដែរអរគុណច្រើន